ក្បាលបង្គាមានរសជាតិឆ្ងាញ់ចុះហេតុអ្វីបានជាគេហាមមិនឲ្យទទួលទានក្បាលបង្គាទៅវិញក្នុងចំណោមអាហារធម្មជាតិជាច្រើនបង្គាគឺជាអាហារសម្បូរទៅដោយប្រូតេអ៊ីននិងកាល់ស្យូមហើយត្រូវបានមនុស្សជាច្រើននិយមចូលចិត្តសម្រាប់អាហារបំពន់ផងដែរមនុស្សជាច្រើននិយមប្រើប្រាស់បង្គាជាប្រភពអាហារបំពន់ដ៏ល្អសម្រាប់កុមារស្ត្រីក្រោយសម្រាលកូនរួចក្រុមមនុស្សពេញវ័យជាពិសេសគេជឿថាក្បាលបង្គាមានជីវជាតិច្រើនអាចជួយបំពន់ភ្នែកសម្បូរទៅដោយជាតិកាល់ស្យូមជួយពង្រឹងឆ្អឹងហើយក្បាលបង្គាក៏ជាមុខម្ហូបដ៏ពេញនិយមនៅក្នុងភោជនីយដ្ឋានមួយចំនួនដែលមនុស្សជាច្រើនតែងតែយកក្បាលបង្គាមកកិនដើម្បីដាក់ចំអិនជាមួយនឹងស៊ុបនេះក៏ប្រតែពួកគេគិតថាវាជួយឲ្យស៊ុបមានរសជាតិឈ្ងុយឆ្ងាញ់ក៏ប៉ុន្តែតាមការពិតនោះបើយោងតាមក្រុមអ្នកជំនាញផ្នែកអាហាររូបធម្មបាននិយាយថាអាហារូបត្ថម្ភរបស់បង្គាភាគច្រើនគឺស្ថិតក្នុងសាច់បង្គាមិនមែននៅលើក្បាលនោះទេហើយក្បាលបង្គាវាគឺជាផ្នែកមួយដែលអាចធ្វើឲ្យមនុស្សពុលបានផងដែរក្បាលបង្គាមិនសម្បូរជាតិកាល់ស្យូមដូចទៅនឹងមនុស្សជាច្រើនគិតនោះទេទន្ទឹមនឹងនេះក្បាលបង្គាពិតជាផ្នែកមួយដែលមានកាកសំណល់ច្រើនសម្បូរទៅដោយមេរោគនិងភាពកខ្វក់ជាពិសេសគឺសម្បូរទៅដោយពពួកប៉ារ៉ាស៊ីតទៀតផងបង្គាដែលរស់នៅក្នុងទឹកដែលយើងមិនដឹងប្រភពច្បាស់លាស់វាក៏ងាយនឹងអាចធ្វើឲ្យយើងពុលដោយសារលោហៈធាតុធ្ងន់មួយចំនួនដូចជាពពុះសំណបារតនិងកាដីយមជាដើមដែលមាននៅក្នុងក្បាលបង្គាក្បាលបង្គាក៏សម្បូរច្រើនផងដែរនៅពពុះប៉ារ៉ាស៊ីតដែលពួកវាទាំងអស់នេះនឹងធ្វើឲ្យអ្នកទទួលទានទៅជាពុលបង្កជាអាការៈចុករាក់ឬក្អួតជាដើមហើយករណីធ្ងន់អាចបង្កឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតបានផងដែរក្រៅតែពីក្បាលបង្គាមនុស្សជាច្រើនក៏តែងតែគិតថាសម្បកបង្គាក៏សម្បូរទៅដោយជាតិកាល់ស្យូមច្រើនដូច្នេះហើយពួកគេធ្វើសកម្មភាពកិនសម្បកឬទទួលទានបង្គាទាំងសម្បករបស់វាដើម្បីរីករាយជាមួយនឹងប្រភពកាល់ស្យូមក៏ប៉ុន្តែតាមពិតទៅសម្បកបង្គាមានជាតិកាល់ស្យូមទាបបំផុតកាល់ស្យូមត្រូវបានប្រមូលផ្ដុំយ៉ាងច្រើននៅក្នុងសាច់បង្គាតែប៉ុណ្ណោះសម្បកបង្គាត្រូវបានផ្សំឡើងដោយជាតិឈីទីនគឺមិនមែនជាតិកាល់ស្យូមនោះទេដូច្នេះការដែលទទួលទានបង្គាទាំងសម្បកគឺมันមានជីវជាតិដោយការរំពឹងទុកនោះទេហើយក៏អាចធ្វើឲ្យពិបាកក្នុងការរំលាយអាហារផងដែរកុមារនិងមនុស្សចាស់ដែលបរិភោគបង្គាទាំងសម្បកនឹងអាចបង្កឲ្យទៅជាមានអាការៈក្អួតចង្អោនិងរលាកបំពង់កបានយ៉ាងងាយដែលជាហេតុធ្វើឲ្យមានអាការៈក្អកកាន់តែធ្ងន់ធ្ងរឡើងដូច្នេះនៅពេលដែលទទួលទានបង្គាដាច់ខាតលោកអ្នកនាងគួរតែបកសម្បករឹងខាងក្រៅចេញឲ្យបានស្អាតក្រៅតែពីក្បាលនិងសម្បកបង្គាក៏មានផ្នែកមួយផ្សេងទៀតដែលត្រូវបានគេហាមមិនឲ្យទទួលទានផងដែរដែលផ្នែកនោះគេឲ្យឈ្មោះថាសរសៃឆ្នូតខ្មៅក្នុងបង្គាសរសៃឆ្នូតខ្មៅដែលមាននៅជាប់ផ្នែកខ្នងនៃបង្គានោះវាគឺជាប្រព័ន្ធរំលាយអាហាររបស់បង្គាហើយវាក៏មានផ្ទុកនៅកាកសំណល់ជាច្រើនជាពិសេសពពុះប៉ារ៉ាស៊ីតច្រើនផងដែរដូច្នេះពេលធ្វើបង្គាលោកអ្នកត្រូវប្រាកដថាបានសម្អាតផ្នែកសរសៃឆ្នូតខ្មៅដែលនៅជាប់ក្នុងបង្គាចេញឲ្យបានស្អាតល្អការដែលធ្វើបែបនេះដើម្បីធានាបាននូវអនាម័យល្អនិងអាចទទួលទានបានដោយគ្មានហានិភ័យសុខភាព